តែម្ហូបនៅថ្ងៃទី1ចប់ចិត្តទេគេមកថ្ងៃទី2ម្ដងទៀតម្សិលមិញញ៉ាំហើយបានឃើញអារសជាតិឈីសទៀតទៅមកដើម្បីអាហ្នឹងឯងតែមានណាទៅជាអាហ្នឹងដូចអត់សូវត្រូវចាញ់អារសជាតិដើមរបស់គេតែឃើញថាមិនដឹងថ្ងៃណាមានឱកាសមកញ៉ាំទៀតទេអញ្ចឹងហាងមីមកមួយចានទៀតព្រោះអីអានេះល្បីប្រចាំហាងគេដែរបន្ទាប់ពី breakfast ឈុតធំហើយខ្ញុំក៏ចេញដំណើរតដោយជាផ្ទះភ្លើងទៅ Sentosa ជាផ្ទះភ្លើងទៅអស់លុយតិចហើយវាលឿនហើយអូវាបានឃើញ view ស្អាតទៀតអានៅតាមផ្លូវទៅហ្នឹងណាហើយមួយផ្លេតដល់ទេខ្ញុំមិនដឹងថាជិះតាក់ស៊ីទៅស្ទះអត់ទេព្រោះមកសិង្ហបុរីហ្នឹងខ្ញុំអត់បានជិះតាក់ស៊ីសោះហ្មងខ្ញុំទៅណាក៏ជិះតាផ្ទះភ្លើងដែរតែគ្រាន់ជាផ្ទះភ្លើងខ្ញុំត្រូវចុះពីផ្ទះភ្លើងដើរទៅតិចអីចឹងណាតែដើរទៅក្នុងប៉ុណ្ណឹងនឹងខ្ជិលស្អីទេអានេះខ្ញុំចុះពីផ្ទះភ្លើងមកដល់ហើយដើរទៅរកតែដូចសួនវែងចឹងទៅរំរកតែឃើញតែម្ដងនេះបន្ទប់ស្អាតមែនតែនអត់ដូចអាយប់មិញទេតបន្ទប់ស្អាតចឹងគេថតជាអីអួតគេបើដេកថ្ងៃទី1បន្ទប់មើលមិនបានសើភ្លេចចុចកាមេរ៉ាតាមពិតល្បិចសោះហើយមុនចេញទៅក្រៅមកផឹកទឹករមណេនេះឆ្អែតសិនពួកឯងទឹកនៅក្រៅវាថ្លៃហ៎អានេះមកថតវីដេអូតែខ្ញុំឲ្យមើលដែរឲ្យអ្នកអត់ដែរមកគាត់ឃើញដែរអញ្ចឹងណាមើលតែឯងស្ដាយតែគេនឹងស្អាតជាប់មាត់សមុទ្រមាត់អីនេះដើរមើលតិចហើយខ្ញុំចេញមក Universal ជាទេភ្លើងមកតាម station ដល់ហើយវានៅចិត្តគ្នាប៉ុន្តែខ្ញុំអត់បានចូលលេងអីក្នុងហ្នឹងឯងពួកអីឲ្យខ្ញុំដូចយើងមិនមែនអ្នកចូលចិត្តលេងអារបស់អញ្ចឹងចឹងអញ្ចឹងគ្រាន់តែមកឲ្យស្គាល់ទៅគេថាមកសិង្ហបុរីត្រូវតែមកហ្នឹងគោលដៅខ្ញុំមកហ្នឹងដោយសារអា Din Tai Fung នេះឯងពួកអានេះ favorite restaurant របស់ខ្ញុំដែរឆ្ងាញ់ឲ្យ100លើ10បើទៅប្រទេសណាដែលមានអា Din Tai Fung ហ្នឹងកុំភ្លេចចូលឲ្យសោះអាហ្នឹងល្បីស្រាប់ហើយប៉ុន្តែកាលអ្នកខ្លះគាត់អត់ដែលដឹងអីចឹងណាខ្ញុំនឹករសជាតិខ្លាំងពីមុនខ្ញុំញ៉ាំសឹងថារាល់អាទិត្យណាយ៉ាងហោចណាស់ក៏មួយខែ4 5ដងដែរហើយក្នុងមនុយគេហ្នឹងខ្ញុំក៏សាកបានច្រើនមុខដែរខ្ញុំគិតថាឆ្ងាញ់សឹងតែថាគ្រប់មុខអត់មានអាណាមួយដែលមកធ្វើឲ្យខ្ញុំខកចិត្តទេអញ្ចឹងឃើញអាណាតំណងហៅអានឹងញ៉ាំមើលហើយតមកខ្ញុំទៅលេងអានេះអានេះយើងជិះអាខ្សែនេះឡើងទៅលើហើយតមកបើយើងទៅជិះអាឡាននេះជិះឡានដូចគេជិះចុះទៅក្រោមវិញអញ្ចឹងណាបទពិសោធន៍ថ្មីព្រោះក្នុងឆាកជីវិតលើកទី1អារបស់ចាស់ចាស់អីខ្ញុំមិនដែលចាប់អារម្មណ៍មិនដែលនឹកឃើញទេតែមានអីសប្បាយរបស់គេដែរតាតែបើអ្នកគេចូលចិត្តគេថាសប្បាយខ្លាំងទិញសំបុត្រម្ដងយើងជិះបាន3ដងតែខ្ញុំជិះតែ2ដងហើយខ្ញុំខ្ជិលណាអាណាជិះត្រូវឡើងទៅលើចុះមកក្រោមហើយឡើងទៅវិញទៀតទៅខ្ញុំមកជិះកង់មកធាក់កង់តាមមាត់សមុទ្រមើលថ្ងៃលិចអីចេះអានេះខ្ញុំសប្បាយចិត្តជាងចឹងមិនថាពេលខ្លះអីដែរជាក្តីសុខរបស់គេមិនប្រកាសថាយើងធ្វើទៅយើងសប្បាយចិត្តដែរអញ្ចឹងបើកន្លែងណាមិនមែនជាក្តីសុខសម្រាប់យើងកុំទ្រាំនៅយូរពេកណែកាត់មកឡុកសុកសុកបដៅគេទៀតឡើយហើយមកល្ងាចខ្ញុំជិះកង់អស់មួយឆ្នេរគេហ្មងហើយមកតែវិញមកហេតុទឹកតទៀតធ្វើសកម្មភាពឲ្យអស់ទឹកលុយហើយទៅមួយទឹកមួយអីហើយចេញទៅរកអីញ៉ាំអូយថ្ងៃនេះសភាពភាសាញ៉ាំហើយនេះខ្ញុំទៅទាំងកៅអៅដេកគេពាក់មួយជើងអូតែមកទៀតគ្មានពីអ្នកស្គាល់ផងខ្វល់អីតែតែប៉ិតទៅខ្ញុំមកទូគេស្គាល់ក៏នៅតែពាក់ចឹងដែរដូចអញ្ចឹងចឹងខ្ញុំមិនសូវចេះខ្វល់ទេហើយតមកខ្ញុំទៅឲ្យហាង burger នេះ Shake Shack តែនៅសាខានេះខ្ញុំដូចអត់ត្រូវមាត់ទេមានអារម្មណ៍ថាដូចរសជាតិអន់ណាមិនដឹងថាដោយសារខ្ញុំហៅខុសរសជាតិឬមួយក៏មិន vlog សិង្ហបុរីខ្ញុំចាប់ត្រឹមប៉ុណ្្នឹងឯងអូមែនអឺអា vlog ថ្ងៃទី1 TikTok ផុសអត់កើតអញ្ចឹងអ្នកគេចង់មើលភាគ1យកតែមើលក្នុង Facebook bye bye.